បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube បាទបាទថ្ងៃនេះខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីថ្មីមកជម្រាបជូនដែលមានចំណងជើងថាចេញហើយបាត់ពិបាកចិត្តគ្មានអ្នកលួងរបស់លាជើមបានចេញ MV ហើយពិតជាពិរោះខ្លាំងណាស់បាទមុននឹងចូលស្ដាប់ព័ត៌មានបាទសូមប្រិយមិត្តនិងពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបានព័ត៌មានបាទថ្មីថ្មីជាបន្តទៀតបាទប្រិយមិត្តនិងមហាជនជាច្រើនប្រកាសជាបានស្គាល់បាទរួចមកហើយលាជើមដែលរូបលោកគឺជាតារាចម្រៀងដ៏មានឈ្មោះល្បីក្នុងផលិតកម្ម Sunday ចំពោះសមត្ថភាពសម្ដែងនិងសម្លេងធ្ងន់ស្រែកបានខ្ពស់ធ្វើឲ្យមជ្ឈដ្ឋានមហាជនមានការចាប់អារម្មណ៍ក៏ដូចជាទទួលបាននៅការគាំទ្រយ៉ាងខ្លាំងពីសំណាក់មិត្តយុវវ័យរួមទាំងទស្សនិកជនផងដែរយ៉ាងណាមិញកាលពីពេលថ្មីថ្មីលោកអូក៏បានបញ្ចេញបទថ្មីរបស់ខ្លួនដែលមានចំណងជើងក្មេងស្ទីលដែលអូនស្អប់ដោយត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់អ្នកដែលចូលចិត្តស្ដាប់បទចម្រៀងតាមបណ្ដាញសង្គម YouTube ដែលមានចំនួនអ្នកចូលទស្សនារហូតដល់ជាង10លានអ្នកឯណោះចោលឡែកបាត់ចម្លៀងចម្រៀងក្មេងស្ទីលដែលប្អូនស្អប់មិនទាន់បានល្បីពីសំណាក់មហាជនផងស្រាប់តែមុននេះបន្តិចថ្ងៃទី21ខែតុលាឆ្នាំ2019ខាងផលិតកម្ម Sunday បានបញ្ចេញបាត់ថ្មីមួយទៀតហើយសម្រាប់នាយចើមដែលមានចំណងជើងថាពិបាកចិត្តគ្មានអ្នកលួង version ប្រុសថាតើបាត់ប្រុសនេះភ្លេងប្លែកយ៉ាងណាសូមបាទប្រិមិត្តបាទទាំងអស់គ្នាបាទសូមទស្សនានៅរូបភាពដូចខាងក្រោមបាទបាទឥឡូវនេះរបស់នាយចើមបាទមានភាពបាទល្បីល្បាញមែនទែនបាទដោយសារតែលោកមានសម្លេងខ្ពស់បាទសម្លេងបែរថាធ្ងន់តែម្ដងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា